បាទជំរាបសួរស្វាគមន៍មកកាន់ Deep Paul Quick Podcast សប្តាហ៍ទី4ហ្នឹងចេះស្ដាបាទអូខេដោយសារតែសប្តាហ៍មុនវគ្គ3គឺភក្តីនឹងរបត់គាត់បានធ្វើការបង្ហាញជូនពុកម៉ែបងប្អូនអំពីរថយន្ត Deep Paul SO5 របស់យើងនឹងភាពខុសគ្នារវាង SO5 រវាង Global Spec ជាមួយនឹងរថយន្ត SO5 ដែលជាប្រភេទ Chinese Spec បាទអញ្ចឹងសម្រាប់សប្តាហ៍នេះគឺយើងមានអ្វីដែលថ្មីហើយប្លែកជាងសប្តាហ៍មុនដូចគ្នាយើងនឹងមកធ្វើការបកស្រាយនិងវិញ្ញាអំពីសារៈប្រយោជន៍នៃការប្រើប្រាស់នៃរថយន្តអគ្គិសនីបាទទី1អញ្ចឹងចំណុចទី2យើងនឹងធ្វើការបង្ហាញជូនពុកម៉ែបងប្អូនឲ្យគាត់បានដឹងព្រោះបច្ចុប្បន្នយើងដឹងថាពុកម៉ែបងប្អូនមានតម្រូវការនឹងចង់ស្វែងរកព័ត៌មានមួយចំនួនអំពីរថយន្តអគ្គិសនីអញ្ចឹងយើងនឹងធ្វើការបង្ហាញជូនគាត់អំពីតើចំណុចអ្វីខ្លះដែលគាត់គួរដឹងមុននឹងធ្វើការសម្រេចចិត្តជាវនៅរថយន្តអគ្គិសនីហើយនឹងចំណុចទី3យើងនឹងធ្វើការបង្ហាញជូនគាត់អំពីថាតើមុននឹងធ្វើការសម្រេចចិត្តទិញនៅរថយន្តអគ្គិសនីជ្រើសរើសនៅរថយន្តអគ្គិសនីយកទៅប្រើប្រាស់តើពួកគាត់ត្រូវតែមានហេតុផលអ្វីខ្លះបាទអញ្ចឹងចេស្តាអាចរៀបរាប់បញ្យលពួកគាត់បានអត់អំពីអត្ថប្រយោជន៍នៃការប្រើប្រាស់នៅរថយន្តអគ្គិសនីអូខេបងអរគុណអញ្ចឹងសម្រាប់អត្ថប្រយោជន៍គឺយើងមានច្រើនបាទអត្ថប្រយោជន៍ចំពោះរថយន្តអគ្គិសនីគឺយើងមានច្រើនប៉ុន្តែខ្ញុំសូមលើកមកតែធួៗជាអត្ថប្រយោជន៍មួយដែលប្រជាជនក៏តែងតែគិតមុននឹងប្រើប្រាស់ជាមួយរថយន្តអគ្គិសនីអញ្ចឹងអត្ថប្រយោជន៍ទាំងអស់នោះគឺមានដូចជាទី1គឺឡានសំចៃបាទទី2គឺទំនើបបាទទី3គឺវាអត់ចាយលុយច្រើនបាទចាំន័យថាគាត់អនបាត់ចិត្តក៏គាត់អាចទិញបានបាទទី4ស្ថិតលើភាពធំទូលាយបាទអញ្ចឹងខ្ញុំសូមបកស្រាយទៅលើ4ចំណុចហ្នឹងទូចគឺបើយើងផ្ដោតទៅលើភាពសំចៃគឺឡានអគ្គិសនីគឺសំចៃខ្លាំងបើយើងប្រៀបធៀបជាមួយនឹងឡានសាំងឬមួយក៏ឡាន hybrid គឺឡានអគ្គិសនីស៊ីដាច់ហើយបាទបងថាបានបងសាកថ្មត្រឹមតែ$10ឬមួយក៏ក្រោម$10បងសាកបានមួយពេញហើយបាទហើយមួយពេញបងអាចជិះបាន500 600គីឡូទៅតាមម៉ូដែលមួយបាទអញ្ចឹងចំណុចមួយហ្នឹងហើយដែលជាចំណុចមួយដែលអតិថិជនគាត់គិតគូរច្រើនខ្លាំងមែនតើដោយសារតែការប្រើប្រាស់ឡានគឺយើងប្រើប្រាស់ក្នុងក្រុងច្រើនជាងក្រៅក្រុងបាទអតិថិជនដែលគាត់សម្រាប់ចិត្តប្រើប្រាស់ជាមួយរថយន្តអគ្គិសនីអញ្ចឹងគឺសំចៃខ្លាំងគឺការចំណាយរបស់គាត់គឺចុះច្រើនបាទចំណុចថាអាចថាថយជាងមុនទ្វេដងបាទពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យានៃរថយន្តអគ្គិសនីគឺថាទំនើបបាទខ្ញុំអាចថាទំនើបខ្លាំងបាទ option ទំនើបច្រើនដោយសារតែរថយន្តអគ្គិសនីយើងមាន option ជាច្រើនមិនថាកាមេរ៉ាជុំវិញខ្លួនមិនថា adaptive cruise control យីទៅបើចង់ option នេះក៏មានដែរបាទមិនថាឡានតូចឡានធំមានទាំងអស់បាទទៅលើរថយន្តអគ្គិសនីបាទអញ្ចឹងចំពោះចំណុចមួយទៀតដែលអតិថិជនគាត់បានគិតគូរទៅលើភាពធំទូលាយបាទភាពធំទូលាយនៃរថយន្តអគ្គិសនីគឺចេះខ្ញុំប្រាប់បងវិញឡានអគ្គិសនីគឺយើងអត់មានជាមួយនឹងម៉ាស៊ីនទេយើងប្រើតែជាមួយម៉ូទ័រសុទ្ធអញ្ចឹងអវ៉ាន់គាត់ដាក់បានទាំងក្រោយហងទាំងផ្នែកខាងមុខហងបាទអញ្ចឹងទោះបីគាត់ធ្វើដំណើរលក្ខណៈគ្រួសារគាត់អង្គុយហើយមានអវ៉ាន់ច្រើនក៏គាត់អាចដាក់ចែកខ្លះមកខាងមុខដែរយ៉ាងចាំបាច់ដាក់នៅក្នុងកន្លែងគេអង្គុយក្នុងដែលធ្វើឲ្យមានភាពថាអត់ស្នុកសុខស្រួលបាទអញ្ចឹងប្រើមួយឡានអគ្គិសនីទៅយើងនៅតែរក្សាភាពផាសុកភាពដដែលបាទហើយចំណុចមួយទៀតខ្ញុំនិយាយពី on budget ហ្នឹងបានន័យថាបងប្អូនមានលុយធំតា30000តិចតួចក៏គាត់អាចបានឡានអគ្គិសនីមួយដែលសមរម្យដែរហើយយើងអាចថាបានចំពោះតម្លៃមួយនេះគឺតម្លៃមួយដែលសមរម្យមែនតើបាទសំខាន់ទៅលើទៀតសេរីខ្ពស់ឆ្នាំ25 26ទៅនោះបាទចុះចេស្តាដោយសារមានអតិថិជនគាត់មានចម្ងល់ដូចខ្ញុំដែរគាត់ថារថយន្តអគ្គិសនីរបស់យើងតើបើសិនជាគាត់ជិះទៅក្នុងក្រុងណាប្រហែលជាគាត់ទៅធ្វើការចម្ងាយពីផ្ទះទៅធ្វើការអញ្ចឹងប្រហែលជាក្នុងមួយថ្ងៃគាត់ជិះ30-40គីឡូអីទេបាទតើនៅពេលដែលយើងប្រើបញ្ចូលភ្លើងនៅក្នុងផ្ទះម្ដងគាត់ចំណាយថ្លៃភ្លើងហ្នឹងអស់ប្រហែលប៉ុន្មានដែរនៅពេលដែលបញ្ចូលម្ដងហើយជាមួយនឹងតើធ្វើដំណើរបញ្ចូលម្ដងហ្នឹងគាត់អាចជិះមកធ្វើការបានប្រហែលថ្ងៃដែរមើលទៅនិយាយចេះបងឥឡូវយើងឧទាហរណ៍ទៅលើម៉ូដែលយើងមួយចុះម៉ូដែលដែលយើងលក់ដាច់ជាងគេ Deep Paul SO5 បាទអញ្ចឹង Deep Paul SO5 បងសាកភ្លើងនៅផ្ទះបងសាកមកពេញអត់ដល់$10អត់ដល់$10ទេអត់ដល់$10ទេបាទហើយបងសម័យមើលបងសាកអត់ដល់$10
បងជីបាន500គីឡូជាងបាទហើយបើបងធ្វើការក្នុងក្រុងបងប្រើប្រាស់ក្នុងក្រុងច្រើនយកកូនទៅរៀនទៅធ្វើការមួយក៏ទៅដើរលេងថាមួយថ្ងៃបងជិះ50គីឡូចុះក៏បងជិះបាន10ថ្ងៃបាទ10ថ្ងៃបងចាយដល់$10ផងណាបាទសំខាន់ស្រួលខ្លួនហើយបងសម័យមើលថាបើបងជិះឡានសាំងឬមើលក៏បងជិះម៉ូតូវិញមួយថ្ងៃបងជិះ50គីឡូច្រើនណាស់ណាជាពិសេសក្នុងក្រុងយើងស្ទះផ្លូវហងអីហងបាទអញ្ចឹងចុះសាំងខ្លាំងមែនតើបាទអញ្ចឹងកម្ពស់រថយន្តអគ្គិសនីគឺខ្ញុំអាចថាបានបងសាកមកពេញមកជិះ10ថ្ងៃអីបើថាបងជិះកាន់តិចទៀត2អាទិត្យអីបាទចំណាយតិចមែនតើអញ្ចឹងបាទចំណាយតិចខ្លាំងហ៎បងអូខេអញ្ចឹងសម្រាប់ចេស្តាដូចបានបញ្យល់អញ្ចឹងតាមពិតទៅអគ្គិសនីគឺចំណាយតិចមែនតើដូចនេះជាអ្វីដែលមិនន័យថាជាអត្ថប្រយោជន៍នៃការប្រើប្រាស់នៃរថយន្តអគ្គិសនីគឺការសំចៃហើយចំណាយតិចហើយយើងធ្វើការបើកបរទៅធ្វើការអីគឺងាយស្រួលជាពិសេសនៅក្នុងក្រុងដូចឡានសាំងកាន់តែស្ទះកាន់តែអស់សាំងច្រើនអគ្គិសនីកាន់ស្ទះកាន់តែសំចៃវិញវាផ្ទុយពីរថយន្តបាទចំពោះឡានអគ្គិសនីគេអាចថាជាថាចំណាយតិចចំណេញច្រើនចំណាយតិចចំណេញច្រើនបាទអូខេអញ្ចឹងចេស្តាចង់សួរពីចំណុចទី2តើចំណុចអ្វីខ្លះដែលអតិថិជនគាត់គួរតែដឹងព្រោះខ្ញុំគិតថារថយន្តអគ្គិសនីគឺមានរឿងច្រើនមែនតើដែលមុននឹងអតិថិជនគាត់សម្រេចចិត្តទិញរឿងរថយន្តអគ្គិសនីយកទៅប្រើប្រាស់គឺមានរឿងច្រើនអញ្ចឹងចេស្តាជួយបកស្រាយថាតើមុននឹងទិញឡានអគ្គិសនីយកទៅប្រើប្រាស់តើមានអីខ្លះដែលគាត់ត្រូវដឹងព័ត៌មានអីខ្លះដែលគាត់ត្រូវតែស្វែងយល់អូខេបាទបងនិយាយទៅពាក់ព័ន្ធមួយចំណុចដែលអតិថិជនគាត់គួរដឹងមុនសម្រាប់ចិត្តប្រើឡានអគ្គិសនីចំណុចមួយនេះខ្ញុំសូមនិយាយស្មោះត្រង់ជាមួយបងប្អូនហ្មងហើយបងប្អូនមានសិទ្ធិចង់ជឿខ្ញុំក៏បានអត់ជឿខ្ញុំក៏បានតែខ្ញុំអត់បង្ខំបងប្អូនទេតែគ្រាន់តែជាអ្វីខ្ញុំចង់ចែកម្លែកទៅឲ្យបងប្អូនដឹងគឺខ្ញុំសូមលើកតាមមួយចំណុចមួយដែលធំហើយចំណុចដែលបងប្អូនគួរ concern ខ្លាំងជាងគេហ្មងគឺ spec ខ្ញុំហ៊ាននិយាយចឹងបាទ spec ដូចបងបានមើលវីដេអូរបស់គ្នាយើងធ្វើកាលពីសប្តាហ៍មុនភាគទី3បងប្អូនចង់ដឹងបន្ថែមបងប្អូនអាចទៅមើលភាគទី3បានអេពីសូតទី3បានបាទដូចចំណុចមួយតែក្តីគាត់និយាយថាអញ្ចឹងថាខួរក្បាលឡាននៅស្រុកចិនបាទប៉ុន្តែសម្បកឡាននៅស្រុកខ្មែរបាទបាទឥឡូវខ្ញុំឲ្យបងប្អូនគិតលើចំណុចហ្នឹងវិញថាបងប្អូនយកឡានមកបងប្អូនបានតែប្រើបើកជិះទេប៉ុន្តែបងប្អូនមានហានិភ័យខ្ពស់ណាស់ខួរក្បាលឡានបងប្អូននៅស្រុកគេណោះបាទបងប្អូនមានបញ្ហាច្រើនមិនថា software មិនថាបញ្ហាម៉ាស៊ីនច្រើនមួយក៏អីផ្សេង error អីផ្សេងគឺច្រើនខ្លាំងមែនទេបាទអញ្ចឹងបងប្អូនគួរតែពិចារណាទៅលើ spec នឹងឲ្យច្បាស់ហើយខ្ញុំឆ្លងចំណុចហ្នឹងហើយដែលខ្ញុំតែងតែសុំចិត្តអតិជនសុំចិត្តប្រិយមិត្តទាំងអស់ព្រោះវីដេអូ review របស់ខ្ញុំទាំងអស់មិនថាអតិជនក៏មកជួបខ្ញុំផ្ទាល់ជួបតាម online អីក៏ដោយគឺខ្ញុំតែងតែសុំចិត្តអតិជនថាខ្ញុំអត់បង្ខំឲ្យគាត់មកទិញ brand របស់ខ្ញុំឬមួយក៏មកទិញតាមខ្ញុំទេប៉ុន្តែខ្ញុំសុំចិត្តគឺធ្វើការឆែកសិនបាទជឿឬមួយក៏មិនជឿខ្ញុំក៏បានដែរប៉ុន្តែខ្ញុំសុំឲ្យឆែកសិនពេញចិត្ត brand មួយណាឆែកទៅលើ brand មួយហ្នឹងទៅមើលទៅលើ background នៃក្រុមហ៊ុនគេ background នៃរោងចក្រគេមានធានាធំត្រូវអត់បាទហើយពិតជាសំខាន់នោះគឺ spec អីដែរបាទបងប្អូនត្រូវចាំណាបងប្អូនប្រើខុស spec គឺបងប្អូនខកខ្លួនឯងបងប្អូនលេងឡានអគ្គិសនីដូចលេង game អុកអញ្ចឹងបាទតែដើរខុសគឺខុសហើយបាទបើបងប្អូនថាចាយលុយទិញឡានអគ្គិសនីហើយខ្ញុំសុំចិត្តបងប្អូនមកបាទចូលទិញឲ្យទិញ global version ទៅបាទបងប្អូនយកមកអត់មានឈឺក្បាលវិលមុខមួយទេបាទយកមកប្រើសំណុកសុកស្រួលខ្លួនហ្មងបាទបងប្អូនគាត់ប្រើ cost spec ណាបងប្អូនដេកភ័យហើយបាទថាអូយតិចជិះទៅខូចចេះទៅដូរគ្រឿងណាគេធានាប៉ិតអត់ពេលគេនិយាយថាធានាហ្នឹងដល់ពេលខូចទៅគេមានគ្រឿងឲ្យប៉ិតអត់បាទអាហ្នឹងសួរថាបើយកមកទៅអីបើយកមកឈឺក្បាលវិលមុខមិនដែរហ្នឹងខុសគ្នាតិចតួចណាបើគិតមើលលើរឿងហ្នឹងវិញអតិជនទាំងអស់គ្នាក៏ចឹងដែរបងគិតលើហ្នឹងវិញហើយមួយទៀតដូចខ្ញុំនិយាយដែរអញ្ចឹងបើបងចង់បានឡានគុណភាព brand ណាក៏ដោយបងឆែកមើលសិនបាទបងមិនបាច់ជឿខ្ញុំទេបងឆែកមើលខ្លួនឯងសិន Google ក៏បាន AI ក៏បានបងឆែកមើលទៅថាគុណភាពឡានគេមិនដែរបាទហើយឡានដែលយើងឆ្លាញ់ហ្នឹងគេមាន global version អត់បាទជិះវៀងយកមកគឺខ្ញុំឃើញច្រើនមែនតើបាទដែលខ្ញុំអត់សុំនិយាយទេថា brand អីឬមួយក៏អតិថិជនមួយណាដែលគាត់បានជួបប្រទះបញ្ហាអស់ហ្នឹងប៉ុន្តែប្រើប្រាស់ឡានអគ្គិសនីគឺគាត់មានបញ្ហាច្រើនបាទដែលការដែលអត់មានធានាត្រឹមត្រូវការទិញពី grey market ក៏ដូចជា
ការដែល perspect អត់ត្រូវព្រោះអីខ្ញុំសុំថែមមួយចំណុចកន្លែងនេះរៀងវែងតិចដោយសារអញ្ចឹងបងប្អូនខ្ញុំសុំប្រាប់បងប្អូនមួយវិញគេមិនមែនសុកគេផលិតមាន global version មិនសុកគេផលិតមាន Chinese version ទេបងប្អូនគួរគិតត្រង់ចំណុចមួយហ្នឹងថា global version គេហេតុអីបានគេដាក់ឈ្មោះ global version ដោយសារតែ global version ហ្នឹងគេផលិតមកដើម្បីតម្រូវគ្រប់ស្ថានភាពគ្រប់ប្រទេសបាទមិនថាបងប្អូននៅតំបន់ត្រជាក់តំបន់ក្តៅតំបន់វាលខ្សាច់អាហ្នឹងគឺជា spec មួយគេហៅថា spec អន្តរជាតិ spec global បាទអញ្ចឹងចំពោះវត្ថុធាតុដើមក៏ដូចជា material ដែលគេផលិតរថយន្តហ្នឹងគឺខុសគ្នាបាទដែលហេតុធ្វើឲ្យតម្លៃខុសគ្នាមិនថា software ក៏ដោយមិនថាវត្ថុធាតុដើមលើរថយន្តក៏ដោយទាំងតួដែកទាំងកង់ទាំងអីទាំងអស់គឺខុសគ្នាទាំងអស់បាទអាចថាបាន global spec គ្រឿងដែលគេយកមកធ្វើឡើងហ្នឹងយកពីអាមេរិកយកពីអឺរ៉ុបអីណោះមកពីជប៉ុនពីអ៊ីតាលីអាល្លឺម៉ង់ដូចជាស្ដាប់របត់ហើយនឹងប្រទេសគាត់បញ្យល់ពីអតីតមុនបាទហើយបងប្រើ Chinese spec គេដាក់ឈ្មោះបងមើលបងស្ដាប់មើលគេដាក់ Chinese spec អញ្ចឹងគេដាក់លើហ្នឹងឲ្យ Chinese អញ្ចឹងគេប្រើមកសម្រាប់តែប្រទេសគេទេបាទដែលហេតុគឺ spec ខុសគ្នាតាមពិតទៅកន្លែងហ្នឹងចេះស្ដាយើងចាក់ស្ដែងជួបប្រតិជនដែលគាត់មកគាត់សួរយើងថាអូនឡានអូនរេងគីឡូប៉ុន្មានអូនរេងគីឡូប៉ុណ្ណឹងឯងអូននៅការ៉ាស់គេតាម Grey Market គេរេងរបស់គេខ្ពស់ជាងហ្នឹងតាមពិតយើងចង់បញ្យល់ទៅគាត់វិញដែរថាអាហ្នឹងដូចយើងចង់បញ្ជាក់ថាមានរឿងច្រើនដែលពុកម៉ែបងប្អូនត្រូវដឹងព្រោះរេង global spec របស់យើងប្រើ standard NEDC វាខុសពី standard CLTC អញ្ចឹងត្រង់តែចំណុចមួយហើយចំណុចប៉ុណ្ណឹងមួយដែលយើងគិតថាតាមពិតពួកគាត់អត់ទាន់ដឹងផងហ្នឹងថាតើគេកណនីទៅយ៉ាងម៉េចជាមួយនឹង standard ហ្នឹងរវាងខុសគ្នាពី standard range kilo នៃ global spec និង Chinese spec គឺប៉ុណ្ណឹងគឺខុសគ្នាបាត់ហើយតែគាត់អត់ដឹងពីចំណុចហ្នឹងបាទដូចចំណុចហ្នឹងបងនិយាយត្រូវមួយទៀតឥឡូវយើងនិយាយថាខ្ញុំសុំចប់ត្រឹម spec ហ្នឹងហើយខ្ញុំក៏អត់បង្ខំឲ្យបងប្អូនគាត់ជឿដែរបងប្អូនសុំឆែកមើលខ្លួនឯងបងប្អូនឆ្លាញ់មួយណាទិញមួយហ្នឹងចុះបាទបងប្អូនឆ្លាញ់ brand មួយណាទិញមួយហ្នឹងចុះកុំឲ្យមានការបង្ខំឬមួយក៏មានសម្ពាធថាត្រូវតែទិញ brand នេះអត់ទេបងប្អូនឆ្លាញ់មួយណាទិញមួយហ្នឹងធ្វើ research ខ្លួនឯងខ្ញុំគ្រាន់តែនិយាយដើម្បីបងប្អូនបានពិចារណាជៀសវាងថាបងប្អូនចាយលុយហើយលុយខំរកមកហើយលុយខំសំហើយចាយទៅខុសបងប្អូនត្រូវគិតឈឺចិត្តឈឺក្បាលមួយទៀតបាទអញ្ចឹងចំពោះអគ្គិសនីគឺយើងអត់គិតជាលក្ខណៈថាសាំងមកពេញជិះបានប្រហែលគីឡូទេយើងគិតជារែងសាកថ្មមួយពេញបាទអញ្ចឹងចំពោះ standard range គឺយើងចែកច្រើនទៀតអញ្ចឹងបងប្អូនចំណុចមួយនេះក៏ជាចំណុចសំខាន់មួយដែរបាទយើងមាន NEDC CLTC WLTC អីចឹងគឺច្រើនបាទអញ្ចឹងបងប្អូនគួរតែមើល range មួយណាដែលសុក្រិតអាចឆែកមកបានឬមួយក៏អាចសួរជាមួយអ្នកដែលជំនាញក៏បានដូចគ្នាបាទ NEDC អីហ្នឹងហើយគឺជាប្រភេទមួយដែលសុក្រិតខ្លាំងជាងគេហើយបាទអញ្ចឹងយើងក៏មានវិធីកណនីដូចគ្នាមិនប្រកាសថារែងដាក់មក700គីឡូ600-500គីឡូជិះបានទាំងអស់ហ្នឹងទេបងប្អូនកណនីមកដកម៉ាស៊ីនជាដកអីគឺច្រើនទៀតណាបងប្អូនអញ្ចឹងយើងក៏ឆ្លើយចំណុចហ្នឹងដែរបាទអូខេអញ្ចឹងចាក់ស្ដែងនៅចំណុចហ្នឹងដូចជំរាបពុកម៉ែបងប្អូនដែលចេះស្ដាគាត់បានរៀបរាប់ជូនលម្អិតថាតាមពិតវាមានរឿងច្រើនដែលពុកម៉ែបងប្អូនត្រូវដឹងអញ្ចឹងពួកខ្ញុំចង់ជំរាបពុកម៉ែបងប្អូនថាសម្រាប់ពួកយើងគឺរថយន្តអគ្គិសនីនៅក្នុងក្រុមហ៊ុននៅ Depol របស់យើងគឺយើងនាំចូលដោយក្រុមហ៊ុនផ្លូវការបាទគឺ OMA Cambodia បាទមានការធានា official warranty មានធានា official warranty ហ្នឹងមានន័យថាយើងមាន standard នៅក្នុងការធានា worldwide គ្រប់ពីពិភពលោកយើងធានា8ឆ្នាំយើងធានាទៅលើ240,000គីឡូយើងធានាទៅលើ motor ទៅលើអគុយទៅលើប្រព័ន្ធភ្លើងទៅលើ software អីត្រឹមត្រូវហើយយើងមានជាងជំនាញច្បាស់លាស់គ្រឿងបន្លាស់គ្រប់គ្រាន់ហើយយើងមានមិនធម្មតាប៉ុណ្ណឹងទេជាងយើងដឹងហើយថាជាងដែលនៅក្រុមហ៊ុន OMA គឺគាត់បានទៅធ្វើការបដោះបដានៅរោងចក្រដោយផ្ទាល់តែម្ដងគឺនៅទីក្រុងឆុងជីងប្រទេសចិនបាទអញ្ចឹងគឺបើសិនជាពុកម៉ែបងប្អូនមិនទាន់សូវច្បាស់នៅចំណុចណាមួយពុកម៉ែបងប្អូនអាចមកយើងមកគឺផ្នែក sale របស់យើងគឺនឹងធ្វើការបញ្យល់លម្អិតបាទជូនពួកគាត់អំពីចំណុចអ្វីដែលគាត់គួរដឹងបន្ថែមទៀតបាទថងចំណុចនេះខ្ញុំសូមថែមជូនបងប្អូនបន្តិចបងប្អូនអាចសួរអ្នកដែលបងប្អូនអាចទុកចិត្តក៏បានបងប្អូនអាចធ្វើការ research ក៏បានមើលទៅលើបទពិសោធន៍ដែលអ្នកគាត់ធ្លាប់ប្រើប្រាស់ជាមួយរថយន្តអគ្គិសនីហើយមួយទៀតខ្ញុំសូមឲ្យបងប្អូនគឺអាចពិភាក្សាជាមួយអ្នកដែល
គាត់ឯកទេសខាងហ្នឹងដែលគាត់យល់ដឹងពីរឿងទាំងអស់នឹងច្រើន បាទអូខេចេះស្ដាយអញ្ចឹងសំណួរទី3 បាទ ចង់សួរទៅថាមានហេតុផលអ្វីខ្លះដែលយើងគួរតែជ្រើសរើសប្រើនៅរថយន្តអគ្គិសនីបាទ ចំពោះហេតុផលយើងមានច្រើនបើបងគិតមើលទៅហេតុផលច្រើនរត់អត់អស់ទេ បាទគឺច្រើនមែនតើបើយើងគិតគួរទៅលើបរិស្ថានរថយន្តអគ្គិសនីក៏មានចំណុចមួយដែរដែលជួយទៅលើបរិស្ថានបាទគឺដូចខ្ញុំរៀបរាប់ពីដើមគឺយើងមានច្រើនខ្លាំងពាក់ព័ន្ធជាមួយហេតុផលឥឡូវខ្ញុំលើកពីខ្លួនខ្ញុំផ្ទាល់ហ្មងចុះការដែលខ្ញុំនៅខ្លួនមួយនៅ single អូខេ បាទឆ្លាញ់ឡានដែរ ឥឡូវលេងអត់មែន single អញ្ចឹង ឥឡូវមានគ្រួសារ បាទអញ្ចឹងការដែលយើងនៅខ្លួនមួយយើងតែគិតថាប្រើឡានណាដែលជន់ទៅលឺស៊ីម៉ាំងណាបាទជន់ទៅខ្លាំងលឺស៊ីម៉ាំងរោខ្លាំងអញ្ចឹងណាបាទតែដល់ពេលឥឡូវនេះគិតថាអត់ទេបូមសាំងច្រើនណាបាទប្រើជាមួយអគ្គិសនីទៅសល់លុយ សាំងក៏អស់ច្រើនពលបឋានទៀតបាទអញ្ចឹងចំពោះហេតុផលដូចខ្ញុំសុំខ្លីៗថងចំណុចនេះបងប្អូនអាចគិតមើលទៅយើងមានហេតុផលច្រើនបាទដូចខ្ញុំប្រាប់ពីលើហ្នឹងបងប្អូនអាចយកអត្ថប្រយោជន៍យកមកគិតឲ្យបងប្អូនដឹងហើយថាហេតុផលដែលបងប្អូនត្រូវតែទិញមួយឡានអគ្គិសនីបាទសួរខ្លួនណាបងប្អូនសាក់ជិះអត់ដឹងហើយបាទបងប្អូនមកមើលដល់ showroom បងប្អូនដឹងហេតុផលអីហើយបងប្អូនត្រូវទិញបាទបងប្អូនចង់ដឹងហេតុផលកាន់តែច្បាស់បងប្អូនមកបាទមកទៅមើល showroom ណាក៏បានដែរបងប្អូនទៅមើលឡានអគ្គិសនីមួយណាក៏បានដែរជួបជាមួយអ្នកដែលឯកទេសទៅបាទអ្នកដែលគាត់ជំនាញខាងហ្នឹងទៅបងប្អូននឹងដឹងពីហេតុផលហើយបាទឥឡូវបញ្យល់ហេតុផលបើជ្រុលជាយើងបញ្យល់ហេតុផលនៃការប្រើប្រាស់រថយន្តអគ្គិសនីបាទចេះស្ដាយបញ្យល់ហេតុផលពីការប្រើប្រាស់នៃរថយន្តអគ្គិសនី Default SO5 បន្តិចបាទអូខេបើយើងនិយាយពី SO5 ហ្នឹងយើងបើករាល់ថ្ងៃបាទអញ្ចឹងដោយសាររថយន្ត Default SO5 គឺពេញនិយមខ្លាំងពេកហើយអតិថិជនដែលគាត់មកគឺសួរ Default SO5 ច្រើនបាទSO5 ខ្ញុំអាចថាបានជា model មួយដែលបងប្អូនមើលរំលងច្រើនបាទបើយើងប្រៀបធៀបទៅលើទីផ្សារប្រទេសកម្ពុជាយើងគឺជា model មួយដែលអតិថិជនគាត់មើលរំលងច្រើនជាពិសេសគាត់ដែលមាន budget ធំតែ 30000 ជាងបាទ SO5 បើតាមបទពិសោធន៍ខ្ញុំផ្ទាល់ការបើកបរគឺស្រួលខ្លាំងមែនទេបាទសំខាន់តម្លៃ 30000 ជាងមកបានឡានធំគួរសមបច្ចេកវិទ្យាទំនើបជិះបានរែងឆ្ងាយដែរហើយថាបាន SO5 យើងគិតជារែង NEDC Global version បងជិះបាន510គីឡូបាទបើបងកាត់ទាំងសិនជាទៅបងក៏ជិះបានយ៉ាងអន់ក៏480ដែរអាហ្នឹងខ្ញុំនិយាយហ្មងថាតំបងជន់តំបងកាត់សិនជាកាត់អីអស់ហើយបាទនៅក្នុងហ្នឹងណាបាទបងជិះអាចខ្ទង់400ជាង480បាទអញ្ចឹងបើបងគិតពីទៅលើចំណុចហ្នឹងបើចំណុចហ្នឹងសម្រាប់ខ្ញុំគឺសំខាន់ខ្លាំងបាទដោយសារតែខ្ញុំអត់សូវទៅខែទេបាទខ្ញុំទៅតែធ្វើការទេមកធ្វើការទៅផ្ទះមកធ្វើការទៅផ្ទះទេបាទអញ្ចឹងគឺខ្ញុំមួយថ្ងៃអាចថាខ្ញុំជិះត្រឹមតែ20គីឡូបាទអញ្ចឹងចំពោះការសាកថ្មម្ដងខ្ញុំជិះបានចូល2អាទិត្យឡើងអូខេបាទអញ្ចឹងចំពោះ Default SO5 ខ្ញុំនិយាយឲ្យបងប្អូនងាយស្រួលយល់មិនថាបងប្អូនជាយុវវ័យមួយក៏គាត់ដែលចាស់ទុំហើយទេបាទគឺសមគ្រប់វ័យទាំងអស់ជាមួយ Default SO5 នេះឡានមិនធំពេកមិនតូចពេកសំខាន់បានសេរីថ្មីចែកជាទំនើបបាទស្តង់ដាគីឡូដែលយើងជិះបានគឺសុក្រិតត្រឹមត្រូវហើយការប្រើប្រាស់ងាយស្រួលសំខាន់ទិញហើយជិះក្បាលវិលមកទេជិះក្បាលទេបាទមានបញ្ហាយកមកក្រុមហ៊ុនយើងមានធានាមានក្រុមហ៊ុនបាទចាំទទួលខុសត្រូវបាទអូខេអញ្ចឹងសម្រាប់ចំណុចពិសេសដែលចេស្តាគាត់បានធ្វើការបកស្រាយទាំងអត្ថប្រយោជន៍នៃការប្រើប្រាស់នៃរថយន្តអគ្គិសនីដែលថាយកទៅប្រើប្រាស់ទៅគឺសំចៃចំណាយតិចចំណេញច្រើនហើយអំពីថាតើចំណុចដែលពុកម៉ែបងប្អូនគួរដឹងអីខ្លះគឺយើងបានបកស្រាយហើយថាដូចជំរាបជូនពុកម៉ែបងប្អូនថាយើងគួរដឹងថាជាប្រភេទ Global Spec China Spec ការធានាពីក្រុមហ៊ុនមិនដែរការធានានឹងទៅលើអីខ្លះគួរតែស្វែងយល់ពី software យ៉ាងម៉េចដែរ standard នៃ range អញ្ចឹងគឺរឿងច្រើនដែលពុកម៉ែបងប្អូនត្រូវដឹងគឺយើងបានធ្វើការបកស្រាយជូនគាត់អស់ហើយមុននឹងធ្វើការសម្រេចចិត្ត
ជឿរើសតើមានចំណុចអ្វីខ្លះ បាទ អញ្ចឹងយើងបានធ្វើការ បាទអូខេចឹងចំពោះវីដេអូនេះខ្ញុំសូមតែបងប្អូនមួយទេបងប្អូនចង់ដឹងថា spec ខុសគ្នាបែបម៉េចបងប្អូនត្រឡប់ទៅមើល episode ទី3ខ្ញុំបានធ្វើរួចរាល់ហើយក៏មានការបកស្រាយយ៉ាងក្បោះក្បាយដែរអញ្ចឹងវីដេអូមួយនេះខ្ញុំសូមឲ្យបងប្អូនស្ដាប់ហើយកុំមានអារម្មណ៍ថាខាងខ្ញុំដាក់សម្ពាធឬមួយក៏ធ្វើឲ្យបងប្អូនមានអារម្មណ៍ថាអូត្រូវតែមកប្រើប្រាស់របស់ខាងខ្ញុំអត់ទេបងប្អូនដូចខ្ញុំនិយាយប្រាប់បងប្អូនដដែលអញ្ចឹងថាបងប្អូនស្ដាប់ហើយបងប្អូនធ្វើការពិចារណាខ្លួនឯងបាទក៏ជាអ្វីមួយដែលខ្ញុំបានដឹងហើយចង់ដាស់តឿនទៅដល់បងប្អូនអរគ្នាជៀសវាងថាមានលុយហើយទាំងឡានខុស បាទ បាទសុំតែប៉ុណ្្នឹងទេបាទ អូខេ ហើយអញ្ចឹងយើងសុំត្រឹមហ្នឹងណាបង បាទ បាទ អញ្ចឹងDefault Quick Podcast របស់យើងមកដល់ពេលវេលាដែលសមល្មម បាទ អញ្ចឹងយើងនឹងជួបគ្នាម្ដងទៀតនៅសប្តាហ៍ក្រោយនៅវគ្គទី4 ទី បាទ 5ហើយ ទី5 បាទ ឥឡូវនេះគឺវគ្គទី4ហើយ បាទនេះវគ្គទី4យើងជួបគ្នាសប្តាហ៍ក្រោយវគ្គទី5នៅថ្ងៃដដែលមិនថ្ងៃដែរ បាទ នៅពេលវេលាដដែលបាទថ្ងៃសុក្រ អញ្ចឹង ដដែល បាទអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមដែលពុកម៉ែបងប្អូនចង់បញ្ជួយមកមើលឡានដោយផ្ទាល់គឺទីតាំង showroom របស់យើងនៅទល់មុខនៅលើផ្លូវមនីវង្សទល់មុខជាមួយនឹងក្រសួងអភិវឌ្ឍជនបទ បាទ បាទឬក៏ពុកម៉ែបងប្អូនអាចតំណតាមរយៈលេខទូរស័ព្ទដែលយើងដាក់នៅក្នុង caption នឹងផ្ទាល់តែម្ដង បាទ អញ្ចឹងយើង សូមចប់ត្រឹមហ្នឹង អរគុណជំរាបលា សូមអរគុណ